បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមយូធូបថ្ងៃនេះឆាណែលមេឌៀមញូរបស់ខ្ញុំបាទនឹងធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលជាការដោះស្រង់អត្ថបទនៅក្នុងស្រុកដើម្បីយកមកអានជូនពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបានស្ដាប់និងទស្សនាដែលព័ត៌មាននេះគឺមានចំណងជើងថាទឹកចិត្តជ្រះថ្លាខ្លាំងណាស់ ព្រះដាច់គុណឌួងឆាយបានបរិច្ចាគថវិការជួយទិញមន្ទីរពេទ្យនគរទេពនៅទឹកប្រាក់រហូតដល់ទៅបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាពេញចិត្តនៅព័ត៌មាននេះគូសូមជួយចែកមេមួយ ដោយដែលប្រិមិត្តនិងមហាជនក៏ដូចជាអ្នកប្រាប់ប្រាស់បណ្ដាសង្គមFacebookជាច្រើនបានដឹងហើយថាព្រះដេចគុណឌួងឆាយពីមុនគឺជាលោកអុកញ៉ាម្នាក់ដែលមានទឹកចិត្តសប្បុរសធម៌ក្នុងព្រះរាជាណាចក្រកម្ពុជាយើងដោយឡែកព្រះដេចគុណឌួងឆាយមុននឹងចូលបួសគឺមានបញ្ហា គ្រួសារយ៉ាងខ្លាំងរហូតដល់មានការលែងលះគ្នាទើបព្រះដេចគុណឌួងឆាយមកបួសដើម្បីចាក់ពីផ្លូវលោកីយ៍ដោយឡែកឈានចូលដល់ឆ្នាំ2026នេះនៅក្នុងប្រទេសកម្ពុជាយើងផ្ទុះឡើងវិញនៅកូវីដ-19យ៉ាងខ្លាំងធ្វើឲ្យរដ្ឋាភិបាលត្រូវធ្វើការ ត្រូវការថវិកាយ៉ាងច្រើនសម្រាប់ទិញមន្ទីរពេទ្យសម្រាប់ព្យាបាលអ្នកជំងឺព្រះដេចគុណឌួងឆាយក៏បានឧបត្ថម្ភថវិកាផ្ទាល់ខ្លួននិងមានសង្ឃដីកាថាខ្ញុំព្រះករុណាអាត្មាភាពឌួងឆាយសូមប្រគេននៅសេចក្តីល្អដែលកើតចេញពីសទ្ធាដល់ជ្រះថ្លានាពេលនេះ នឹងពេលកន្លងមកសូមប្រគេនទូថ្វាយដល់ព្រះធេរានុធេរៈគ្រប់ព្រះអង្គសម្ដេចទ្រង់ឯកឧត្តមលោកជំទាវញោមប្រុសញោមស្រីគ្រប់គ្រប់គ្នាសូមបានចាក់ផុតនូវឧបទ្រពចង្រៃទាំងឡាយទាំងពួងសូមប្រកបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នា បាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទគឺតកតងជាមួយនឹងព្រះដេចគុណឌួងឆាយបានជួយឧបត្ថម្ភនៅថវិកាមួយចំនួនបាទដើម្បីជូនដល់បាទរដ្ឋថវិកាក្នុងការទិញមន្ទីរពេទ្យដើម្បីសម្រាប់ទុកព្យាបាលអ្នកជំងឺនោះបាទចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសកុសឆ្គងទាំងឡាយ ឬក៏មានការលើកលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា